មិនទាន់ទាំងបាន7ថ្ងៃផងឥឡូវគេបោកទៀតហ៎អញតែបោកម្ដងនេះគឺបោកខ្នាតធំណាស់ម្ដងបោកខ្នាតធំមកម៉េចគឺ fake account មកបោកចិត្តខ្ញុំហើយខ្ញុំអភ័ព្វអ្វីអភ័ព្វម្លេះណគ្រាន់តែសង្សារភក្តីភាពមួយនឹងមួយរមិនបាន អ៊ីនធឺណិតបោកប្រាស់ចិត្តខ្ញុំជាពាក្យបន្លំមិនពិចារណាឃើញរូបស្រស់ស្អាតតាមពិតជីវ៉ាយករូបថតនាងដតីមកសងស្នេហាបោកបញ្ឆោតភ្នែកអញឲ្យគេបាញ់អញហួសចិត្តខ្លាំងណាស់ ម៉ាស្គាល់មុខអីអញ គ្នាយើងច្បាស់ជាចង់ដឹងហើយមែនទេថាគេធ្វើស៊ីផ្លូវចិត្តគេបោកខ្ញុំគេ fake account មកយើងមិនគ្នាយើងច្បាស់ជាចង់ដឹងហើយអារចាំតិចទៀតចាំខ្ញុំប្រាប់ឥឡូវសូមមកใส่រឿងមកយើងវិញប៉ុន្តែមុននឹងស្ដាប់ខ្ញុំបកស្រាយទៅទិញកូកាមកកំប៉ុងហើយពោតលេងមកកំប៉ុងមកអង្គុយស្ដាប់ដោយតែពាក្យគ្នាយើងនិយាយតតគ្នាយើងថា7ថ្ងៃដឹងខ្លួនប៉ុន្តែខ្ញុំអត់ទេគឺដឹងខ្លួនភ្លាមភ្លាមតែម្ដងដឹងតាំងពីដំបូងដោយមានបងប្រុសមួយហ្នឹងគាត់ comment ថាគេបោកទៀតឡើយហើយហើយខ្ញុំក៏បានតបទៅកាន់គាត់ថាខ្ញុំដឹងថាគេបោកប៉ុន្តែខ្ញុំស្ម័គ្រចិត្តយល់អត់ អញថាវាភ្លើពេកចុយម៉ាច់ភ្លើចុយម៉ាច់ភ្លើចុយម៉ាច់ភ្លើចុយម៉ាច់ ហើយមនុស្សខ្ញុំមានញៀនទី12មិនមែនញៀនទី6ទេណាតែមានរឿងអីប្លែករឿងអីអាក្រក់សម្រាប់ខ្ញុំគឺដឹងតែខ្ញុំដេកយល់សពមុនណានិយាយការពិតហ្មងថ្ងៃមិញហ្នឹងគឺខ្ញុំដេកដល់ហើយខ្ញុំយល់សពអត់សូវល្អណាយល់សពឃើញតែគេសុំបែកអីចឹងទៅហើយស្រាប់តែភ្ញាក់ពីដេកមកឃើញបងវ៉ានី chat មកគាត់ screen shot ម្ចាស់ account ស៊ីនគេ share វីដេអូរបស់ខ្ញុំណាដោយបងស្រីហ្នឹងបាន share វីដេអូរបស់ខ្ញុំហើយក៏បានដាក់ caption ថាចង់និយាយថា account ស៊ីនអត់ fake 120 star ហើយមិនមែនអត់អត់ដូចពួក fake ទេ ចប់អញថាមែនមែន ខ្ញុំដឹងដែរមិនតែខ្ញុំធ្វើភ្លឺអញ្ចឹងណាញ៉ាំដឹងមិនបងការស្រឡាញ់គ្នាមួយមីក្អូន fake account ហ្នឹងឯងសុំ live location ក៏មិន send ឲ្យ call ជាមួយគ្នាក៏មិនហ៊ានបើកវីដេអូសុំ account TikTok ក៏មិនឲ្យអញ្ចឹងខ្ញុំចាប់ផ្ដើមសង្ស័យចាប់ផ្ដើមគិតថាថាអេដូចមិនសូវស្រួលទេអញ្ចឹងយើងក៏ធ្វើឲ្យចិត្តទុកឲ្យហើយទៅដល់ពេលបែកពេកអញ្ចឹងទៅវាមិនសូវឈឺ អានេះអេមែនណាកាត់បានមកអញបេះទាំងអស់មក ហើយដល់មានមន្ទិលឆ្ងល់ក្នុងចិត្តមិនអស់ចិត្តហ្នឹងខ្ញុំក៏ chat ទៅម្ចាស់ account គេហើយ send អាសម្លេងមីអូន fake account ហ្នឹងឲ្យម្ចាស់ account គេស្ដាប់ណាហើយស្រាប់តែម្ចាស់ account គេវយមកគឺសម្លេងខុសគ្នាឲ្យដាច់ អើចុយបើកមកវីដេអូមកឃើញអូនទៀតហើយបាយ នេះសលេងម្ចាស់ account ស៊ីនស្ដាប់ឲ្យហើយ bro ឥឡូវបាយគ្នានៅបើនៅ39វីខវីដេអូមើល អូយេយេយេអាហ្នឹងអូយព្រះអង្គអរគុណព្រះអង្គព្រះអង្គអូយព្រះអង្គព្រះអង្គច័ន្ទមនីអរគុណព្រះអង្គអូយព្រះអង្គច័ន្ទមនីស័ក្តិសិទ្ធិព្រះអង្គច័ន្ទមនី ហើយម្ចាស់ account ស៊ីនគេហ្នឹងក៏បានប្រាប់ខ្ញុំទៀតថាម្នាក់ហ្នឹង fake account ដើរបោកលុយបោកអីគេអញ្ចឹងណាហើយអញ្ចឹងហើយគ្នាយើងប្រុងប្រយ័ត្នបើសិនជាឃើញនេះនេះនេះ account Facebook ហើយនិង account game អាបោក up rank វាមិនជាបញ្ហាទេដោយសារតែយើង up ទៅបើសិនឈ្នះយើងឡើងទៅ2នាក់អីចឹងទៅតែបើសិនជាបោកលុយរៀងពិបាកតិចហើយតើលុយដាច់បាយអត់ได้ជ្រះហើយវាមិនជាបញ្ហាទេសម្រាប់ខ្ញុំដោយសារតែខ្ញុំពាក់ item ការពារគេបោកអីចឹងណាក៏ដូចជា observation គេបោកហើយជាចុងក្រោយនេះចង់អប់រំទៅកាន់មីកូនឯងថាសម្រាប់បងបងមិនជាខឹងមិនជាយកកម្មយកពៀរអីទេគ្រាន់តែថាបើអាចកែបានក៏កែទៅចុះធ្វើអញ្ចឹងមិនល្អទេបាបណាបោកធ្វើស៊ីទឹកចិត្តគេហើយដោយសារតែខ្ញុំនេះក៏រៀងតាន់ដែរបទពិសោធន៍ស្នេហាក៏រៀងច្រើនដែរប៉ុន្តែប៉ុណ្ណឹងគ្មានអីអាសើបក្លៀកមិនតិចទេហើយវីដេអូរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាំជួបគ្នានៅវីដេអូក្រោយ bye bye.